ពិសេសគឺអត់ដឹងពីព្រោះរឿងសាច់ដែលគេសម្លាប់សត្វដើម្បីឧទ្ទិសនេះចំពោះសហធម្មិកៈណាភិក្ខុសាមណេរភិក្ខុនីសាមណេរីសិក្ខាមាណាហ្នឹងទោះជាគេឧទ្ទិសចំពោះបុគ្គលណាមួយក៏ដោយក៏សហធម្មិកៈហ្នឹងមិនគួរដើម្បីឆាន់ដែរបើដឹងហើយឧទាហរណ៍ថាភិក្ខុក្នុងវត្តហ្នឹងចឹងកាលណាបើគេសម្លាប់សត្វនោះឧទ្ទិសចំពោះលោកក្នុងវត្តហ្នឹងតែលោកក្នុងវត្តហ្នឹងអត់ដឹងលោកផ្សេងទៀតក្រៅវត្តហ្នឹងលោកដឹងអាហ្នឹងគឺថាលោកនៅក្នុងវត្តហ្នឹងលោកឆាន់អត់មានអាបត្តិអីទេព្រោះលោកអត់ដឹងតែលោកដែលដឹងនោះគឺមិនគួរឆាន់ទេហ្នឹងចឹងហើយបើសិនជាគេសម្លាប់ឧទ្ទិសចំពោះលោកក្នុងវត្តហ្នឹងលោកក្នុងវត្តហ្នឹងដឹងអាហ្នឹងមិនគួរទេហើយលោកក្រៅវត្តហ្នឹងលោកអត់ដឹងទេហើយលោកនិមន្តមកលោកឆាន់គឺអត់មានអាបត្តិអីទេព្រោះលោកអត់ដឹងអានេះសរុបសេចក្តីមកគឺថាឆាន់អត់ដឹងណាអត់ដឹងគឺថាមិនបានឃើញមិនបានឮមិនបានរង្គៀសគឺមិនដឹងថាគេសម្លាប់សត្វហ្នឹងឧទ្ទិសចំពោះលោកឡើយហ្នឹងសំបីដល់ប៉ុណ្ណេះសំបីថាលោកហ្នឹងនិមន្តបិណ្ឌបាតដឹងប្រកាសច្បាស់ថាសាច់ហ្នឹងគឺគេសម្លាប់ឧទ្ទិសចំពោះលោកហើយលោកបិណ្ឌបាតមកលោកអត់ឆាន់លោកឲ្យទៅភិក្ខុដទៃហ្នឹងក៏ជឿថាចង្ហាន់នេះគឺបានមកដោយល្អហើយអត់មានអ្នកណាសម្លាប់អីឧទ្ទិសទេនឹកខ្លួនឯងអញ្ចឹងណានឹកខ្លួនឯងអញ្ចឹងក៏ទទួលឆាន់ទៅគឺអត់មានត្រូវអាបត្តិទាំងពីរអង្គណាព្រោះលោកអ្នកដែលដឹងនោះលោកអត់បានឆាន់ហើយលោកអ្នកឆាន់នោះលោកអត់ដឹងហ្នឹងគឺអត់មានអាបត្តិទាំងពីរអង្គណាប៉ុន្តែបើដឹងហើយទោះជាគេមិនឧទ្ទិសចំពោះខ្លួនឯងក៏ដោយដូចថាគេឧទ្ទិសនឹងចំពោះសាមណេរអង្គនោះទេសម្រាប់សត្វឧទ្ទិសចំពោះសាមណេរអង្គនោះទោះសាមណេរអង្គនឹងមិនដឹងក៏ដោយហើយសាមណេរនឹងឯងយកមកប្រគេនភិក្ខុអង្គណាតែភិក្ខុអង្គនឹងដឹងក៏មិនគួរឆាន់ដែរណាមិនគួរឆាន់ដែរហ្នឹងព្រោះមិនគួរចំពោះសហធម្មិកៈនៅក្នុងសេចក្តីនេះព្រះដែលមានពភាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងប្រសូតនោះថាមនាលជីវកៈភិក្ខុក្នុងសាសនានេះដែលចូលទៅកាន់ស្រុកនិគមណាហើយនោះក៏មានការចម្រើននៅមេត្តាផ្សព្វផ្សាយទៅកាន់ទិសខាងលើទិសខាងក្រោមទិសទទឹងសពគ្រប់ទាំងអស់មានចិត្តប្រកបដោយមេត្តាជាចិត្តធំទលាជាចិត្តមានសភាពដ៏ធំជាចិត្តដែលប្រមាណមិនបានផ្សព្វផ្សាយទៅដល់សពសត្វទាំងពួងដោយអាការៈទាំងពួងក្នុងទីទាំងពួងនេះព្រះអង្គទ្រង់សម្ដែងពីមេត្តាចិត្តរបស់ភិក្ខុដែលចូលទៅកម្មស្រុកនិគមណាហើយតែងចម្រើននៅមេត្តាផ្សាយទៅកាន់ទិសតូចទិសធំសម្បីតែទិសខាងលើទិសខាងក្រោមក៏ផ្សព្វផ្សាយនៅមេត្តាជាប្រកក្តីរបស់បព្វជិតណាទៀតតែមានការប្រព្រឹត្តទៅដោយមេត្តាហ្នឹងមានសត្វមានជីវិតជាអារម្មណ៍ណាមិនមែនមានសត្វដែលស្លាប់ហើយនឹងជាអារម្មណ៍ទេណាអារម្មណ៍របស់មេត្តាគឺសត្វមានជីវិតមេត្តាគឺអតោសៈហ្នឹងប្រព្រឹត្តទៅក្នុងសត្វមានជីវិតជាអារម្មណ៍ដើម្បីសត្វដែលនៅរស់ហ្នឹងមានសេចក្តីសុខកុំឲ្យមានពីកុំឲ្យមានការព្យាបាទចិត្តរបស់លោកហ្នឹងគឺទលំទលាយដល់នៅសភាពធំប្រមាណមិនបានមិនមែនពីមិនមែនព្យាបាទផ្សព្វផ្សាយទៅសពសត្វទាំងអស់ដោយអាការៈទាំងពួងគឺសំបីសត្វនឹងថោកទេពពិនិត្យឧត្តមតាមការសន្មត់យ៉ាងណាឬថាជាមិត្តជាសត្រូវអីនឹងយ៉ាងណាក្នុងទីទាំងពួងក៏ផ្សព្វផ្សាយនៅមេត្តានឹងទៅហើយព្រះអង្គទ្រង់សម្ដែងនៅក្នុងកសោតនឹងទៀតថាមានកហបតីឬក៏កហបតីបុត្រនឹងក៏បានមករតនានិមន្តភិក្ខុនោះឯងដើម្បីផាត់ដើម្បីចង្ហាន់ក្នុងថ្ងៃស្អែកបើលោកមានបំណងដើម្បីទទួលក៏ទទួលទៅដល់ព្រឹកស្អែកឡើងនឹងក៏ស្លៀកស្បង់ប្រដាប់បាតទាំងជ័យវរចូលទៅកាន់ផ្ទះរបស់កហបតីឬក៏កហបតីបុត្រនោះកហបតីឬក៏កហបតីបុត្រនោះក៏បានអង្គាសគឺថ្វាយចង្ហាន់បិណ្ឌបាតដល់ភិក្ខុអង្គនោះជារបស់ប្រណិតក្នុងទីនេះព្រះធម៌បានបញ្ជាក់ថាគឺសាច់ដែលបានឆ្អិនហើយនៅឯងហ្នឹង
vì khóc nuôi anh cao để ban tập tu nơi chẳng hạn ban là ba đò phần net đây cả hấp ở đâyឬក៏cả hấp ở đây bọt ban ở kiaគឺប្រកេនហើយនោះមិនមានគំនិតគិតថាធ្វើដូចម្ដេចណោះដើម្បីកាហបដីឬកាហបដីបត់នេះបានអង្គាសនៅចង្ហាន់បិណ្ឌបាតដល់ប្រណិតនេះដល់អាត្មាអញតទៅទៀតពីខនោះមិនបាននឹកគិតយ៉ាងនេះទេព្រះអង្គសម្ដែងអញ្ចឹងណាហ្នឹងបានទទួលចង្ហាន់បិណ្ឌបាតដល់ប្រណិតមានសាច់ដែលឆ្អិនសពគ្រប់ហើយហ្នឹងគឺអត់មានគិតថាធ្វើម៉េចដើម្បីឲ្យប្រកេនអញអញ្ចឹងតទៅទៀតនេះគឺការដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងប្រសូតហ្នឹងគឺបញ្ជាក់អំពីសភាពដ៏បរិសុទ្ធរបស់ភិក្ខុអង្គនោះថែមទាំងព្រះអង្គទ្រង់បញ្ជាក់ថាភិក្ខុនោះឯងបរិភោគនៅបិណ្ឌបាតនោះឯងដោយការមិនផ្ដេកផ្ដួលដោយការមិនជ្រុលជ្រុកដោយការមិនលមោកមានការឃើញនៅទោសនិងមានបញ្ញាជាគ្រឿងរលាស់ខ្លួនចេញចាកទុកព្រះអង្គសម្ដែងសោតាំងបិណ្ឌបាតតាំងអគ្គធិតោអមុច្ឆតោអនច្ឆបណ្ណោអតិនវៈទស្សសាវីនិសរណបញ្ញោបរិភុញ្ញតិព្រះអង្គសម្ដែងគឺភិក្ខុដែលបរិភោគនៅភិក្ខុដែលបរិភោគនៅបិណ្ឌបាតនោះណាព្រះអង្គសម្ដែងថាបរិភោគដោយមិនផ្ដេកផ្ដួលអគ្គធិតោតែមិនផ្ដេកផ្ដួលដោយអំណាចលោភៈនៅក្នុងរសនៃចង្ហាន់បិណ្ឌបាតនោះមានសាច់នេះសាច់នោះអីអាហារគេឆ្លគេផ្សំគ្រឿងប៉និតអីទៅគឺមិនបានផ្ដេកផ្ដួលចិត្តជាប់ជំពាក់នៅក្នុងរសនៃអាហារនោះទេហៅថាអគ្គធិតោនឹងមួយទៀតអមុច្ឆតោគឺថាមិនជ្រុកមិនងប់នៅដោយអំណាចលោភៈក្នុងរសនៃចង្ហាន់បិណ្ឌបាតនោះទេណាអមុច្ឆតោមួយទៀតនោះគឺអនច្ឆបណ្ណោគឺមិនលមោកមិនអភិជាមិនសម្លឹងមិនលមោកនៅក្នុងចង្ហាន់បិណ្ឌបាតនោះទេដែលឆាន់នោះអញ្ចឹងណាវិខុដែលលោកឆាន់នោះណាហ្នឹងអតិនវៈទស្សសាវីគឺថាជាអ្នកឃើញទោសជាអ្នកឃើញទោសថាចង្ហាន់បិណ្ឌបាតដែលឆាន់លេបចូលទៅមើលមិនឃើញអីក៏ដោយប៉ុន្តែក៏អាចពិចារណាដឹងថាចូលទៅត្រូវទេចូលធាតុកម្ដៅធ្វើឲ្យរលួយនៅបានមួយថ្ងៃនឹងឯងក៏ត្រូវចែកទៅសពគ្រប់តាមទ្វារតូចទ្វារធំហ្នឹងទៅជារបស់បដិគោលហ្នឹងដែលព្រះពុទ្ធដីកាសម្ដែងថាអតិនវៈទស្សសាវីហ្នឹងគឺជាភិក្ខុដែលបរិភោគបិណ្ឌបាតហ្នឹងបរិភោគពិចារណាឃើញទោសហ្នឹងគឺឃើញគ្រឿងបដិគោលណាចំពោះរូបកាយនេះគ្រាន់តែថាទ្វារមាត់ចូលទៅមិនទាំងបាន1ម៉ែត្រផងវាត្រូវមានទ្វារចេញមកវិញសពគ្រប់ទាំងអស់ហើយចូលទៅក្នុងពោះហ្នឹងវាត្រូវកម្ដៅទេជោធាតុហើយនឹងការរំលាយនៅអាហារហ្នឹងឲ្យទៅជារបស់បដិគោលហើយនឹងមានឲ្យជាផ្សព្វផ្សាយទៅយ៉ាងណាហើយនឹងទៅជាម៉ូតចមុកទៅជាលមុកភ្នែកជាជាមកសពគ្រប់ជាគ្រឿងបដិគោលនោះហ្នឹងនេះមានប្រវត្តិអីពិចារណាឃើញអញ្ចឹងហើយបានជាមិនផ្ដេកផ្ដួលមិនជ្រុលជ្រុកមិនងប់មិនលមោកនៅក្នុងរសនៃអាហារនោះហើយនេះសារណបញ្ញាគឺថាជាអ្នកមានបញ្ញាក្នុងការបរិភោគនៅអាហារនោះគឺដើម្បីរលាស់ខ្លួនចេញអំពីទុក្ខដើម្បីរលាស់ខ្លួនចេញពីទុក្ខត្រូវបដិបត្តិនៅធម៌ដើម្បីបដិបត្តិនៅធម៌អប់រំចម្រើនសិលសមាធិបញ្ញាតតែមានជីវិតដូច្នេះជីវិតដែលរស់នេះគឺមិនមែនរស់ដើម្បីសេចក្តីសុបាយរីករាយនឹងអាហារបរិភោគទេរស់នេះដើម្បីអីដើម្បីប្រព្រឹត្តព្រះមច្ចរិយធម៌នឹងឯងរំដោះខ្លួនចេញអំពីទុក្ខឬរលាស់ចោលនៅកងទុក្ខទាំងពួងដែលហៅថានិស្សរណបញ្ញាជាអ្នកមានបញ្ញារលាស់ខ្លួនចេញអំពីសេចក្តីទុក្ខនឹងព្រះអង្គសម្ដែងអញ្ចឹងនៅក្នុងជីវកៈសូត្រនឹងសម្ដែងពីមុនដំបូងគឺចូលទៅកម្មស្រុកនិគមណាគឺលោកមានមេត្តាផ្សាយទៅមានមេត្តាផ្សព្វផ្សាយទៅដល់សត្វដែលមានជីវិតទាំងឡាយទាំងពួងរួចទៅមានកហបតីឬកហបតីបុត្រនឹងមកនិមន្តលោកទៅដើម្បីស្វាយចង្ហាន់ហ្នឹងលោកឆាន់ហ្នឹងអត់គិតថាធ្វើម៉េចគេប្រគេនចង្ហាន់បិណ្ឌបាតដែលល្អហ្នឹងតទៅថ្ងៃក្រោយទៀតលោកអត់មានគំនិតអញ្ចឹងទេនឹងឯងដែលលោកឆាន់ហ្នឹងដោយមិនផ្ដេកផ្ដួលមិនជ្រុលជ្រុកមិនលមោកមានប្រកដីឃើញទោសគឺឃើញគ្រឿងបដិគោលនៅក្នុងអាហារបិណ្ឌបាតហ្នឹងហើយឆាន់ហ្នឹងគឺឆាន់គ្រាន់តែដើម្បីអនុគ្រោះដល់ជីវិតិន្ទ្រីនេះ
ហើយនឹងប្រព្រឹត្តព្រះមច្ចរិយធម៌តទៅនោះហ្នឹងនេះគឺជាសភាពបរិសុទ្ធតាមផ្លូវចិត្តក្នុងការប្រព្រឹត្តទៅដើម្បីឆាន់ចង្ហាន់បិណ្ឌបាតជាការពិចារណានៅបច្ច័យរបស់បព្វជិតប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធនៅក្នុងបច្ចយៈសន្និសីទសិលបព្វជិតលោកមានសិលលោកអញ្ចឹងសម្រាប់បន្សាបនៅពឹសនៃអាហារទាំងអស់ហ្នឹងមិនអោយអាហារទាំងអស់ហ្នឹងคล้ายទៅជាទោសសម្រាប់លោកទេលោកមានសិលមិនអោយអាហារហ្នឹងទៅជាបំណុលសម្រាប់លោកទេលោកមានគ្រឿងការពារខ្លួនលោកសពគ្រប់ទាំងអស់ដោយបរិមកសង្វរៈសិលដោយឥន្ទ្រិយសង្វរៈសិលដោយអាជីវៈបរិសុទ្ធសិលដោយបច្ចយៈសន្និសីទសិលសិលនេះគឺសម្រាប់បន្សាបពឹសក្នុងបច្ច័យ4ព្រោះក្នុងបច្ច័យ4សិតតែពោពេញទៅដោយពឹសប៉ុន្តែដល់ទៅលោកមានសិល4នេះគឺបន្សាបពឹសក្នុងបច្ច័យ4ទាំងអស់លោកឆាន់ទៅអត់មានជំពាក់បំណុលទេអត់មានទោសទេគឺប្រព្រឹត្តទៅគ្រាន់តែដើម្បីអនុគ្រោះដល់ព្រះមច្ចរិយធម៌ហ្នឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងសួរទៅពេទ្យជីវកោមារផាត់ហ្នឹងថាមនាលជីវកៈតើភិក្ខុដែលឆាន់នៅចង្ហាន់បិណ្ឌបាតយ៉ាងនេះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងទេឆាន់នៅចង្ហាន់បិណ្ឌបាតយ៉ាងនេះប្រព្រឹត្តទៅដើម្បីបៀតបៀនអ្នកដទៃទេឆាន់នៅចង្ហាន់បិណ្ឌបាតយ៉ាងនេះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងនិងអ្នកដទៃទេនៅហេតាំងខន្ទេបើពិតព្រះអង្គឲ្យចម្រើនមិនដូចឆ្នោះទេណាជីវកោមារផាត់ហ្នឹងគាត់យល់ណាដែលមិនបៀតបៀនខ្លួនឯងហ្នឹងព្រោះកន្លែងណាព្រោះកន្លែងនេះដែលព្រះអង្គទ្រង់សម្ដែងថាឆាន់ចង្ហាន់បិណ្ឌបាតដល់ប្រណិតល្អទៅហ្នឹងគឺមិនគិតថាធ្វើម៉េចដើម្បីគេប្រគេនចង្ហាន់របៀបហ្នឹងដែលមានសាច់ចំអិនលេគ្រឿងសពគ្រប់មហូបប្រណិតហ្នឹងហៅថាសាយភោជទេណាគឺអត់មានគិតថាធ្វើម៉េចដើម្បីឲ្យគេប្រគេនអញ្ចឹងស្អែកតទៅទៀតហ្នឹងគឺអត់មានទេនៅកំណត់ហ្នឹងពីព្រោះអីពីព្រោះឥន្ទ្រិយសង្វរៈណាសិលរបស់លោកហ្នឹងគឺមានកន្លែងហ្នឹងទប់ត្រង់រក្សាតណ្ហានេះណាសង្រួមទ្វេអណ្ដាតណាសង្រួមតាមទ្វេ6ហ្នឹងហើយគឺបិទកន្លែងហ្នឹងហើយតែបែកធ្លេកន្លែងហ្នឹងអាហ្នឹងគិតប្រុចទៅអញ្ចឹងតែបែកធ្លេឥន្ទ្រិយសង្វរៈធ្វើម៉េចស្អែកបានឆាន់អញ្ចឹងទៀតណោះអាហ្នឹងបែកធ្លេឥន្ទ្រិយសង្វរៈសិលអញ្ចឹងវាមានសិលមួយហ្នឹងការពារកន្លែងហ្នឹងគឺថាលោករក្សាសិលហ្នឹងឡើយមិនមានគំនិតគិតដើម្បីលមោកក្នុងអាហារហ្នឹងទេគឺថាមិនផ្ដេកផ្ដួលអគ្គតិតោអមុជតោមិនជ្រុលជ្រប់អនច្ឆាបណ្ណោមិនលមោកដោយអំណាចលោភៈក្នុងអាហារហ្នឹងទេអតិនវៈទសាវីនិសរណបញ្ញោហ្នឹងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងសោតាំងបនិបាតតាំងអគ្គតិតោអមុច្ឆតោអនច្ឆាបណ្ណោអតិនវៈទសាវីនិសរណបញ្ញោបរិភញ្ញតេណាភិក្ខុនោះឯងដែលបរិភោគនៅចង្ហាន់បិណ្ឌបាតហ្នឹងប្រព្រឹត្តទៅដើម្បីមិនបៀតបៀនខ្លួនឯងហ្នឹងគឺអញ្ចឹងហើយកាលណាបើឆាន់ទៅដើម្បីគិតថាធ្វើម៉េចឲ្យបានឆាន់អញ្ចឹងទៀតក៏ជាប់ជំពាក់នឹងរសនៃអាហារដោយអំណាចលោភៈផ្ដេកដួលជ្រុលជ្រប់លមោកក្នុងរសនៃអាហារនេះឈ្មោះថាឆាន់ចង្ហាន់បិណ្ឌបាតព្រោះទៅដើម្បីបៀតបៀនខ្លួនឯងកិលេសហ្នឹងវាជាគ្រឿងបៀតបៀនណាអត់មានសិលជាគ្រឿងហាមឃាត់ទប់ស្កាត់នៅកិលេសដែលជាសត្រូវហ្នឹងឆាន់ហ្នឹងឆាន់ដើម្បីបៀតបៀនខ្លួនឯងតែភិក្ខុលោកមិនឆាន់ដើម្បីបៀតបៀនខ្លួនឯងទេចំពោះភិក្ខុអ្នកមានសិលនោះនឹងឲ្យញាតិញោមបងប្អូនជ្រាបអញ្ចឹងលោកឆាន់ហ្នឹងគឺឆាន់ដើម្បីរលាស់ខ្លួនចេញចាកទុក្ខហើយក៏មិនបៀតបៀនអ្នកដទៃដែរណាឆាន់សាច់ឆាន់ត្រីមែនតែមិនបៀតបៀនអ្នកដទៃទេក៏មកចោទលោកថាលោកហាមគេក៏មកសម្លាប់ប៉ុន្តែលោកគេសម្លាប់បានមកលោកឆាន់ដែរឃើញទេលោកអត់មានបៀតបៀនអ្នកដទៃទេព្រោះលោកឆាន់ហ្នឹងដោយមិនឃើញមិនឮមិនរង្គៀសឃើញទេបរិសុទ្ធហ្នឹងថែមទាំងលោកមានមេត្តាទៅកម្មទីណាលោកមានមេត្តាផ្សព្វផ្សាយទៅចំពោះសត្វសត្វទាំងអស់ក្នុងទិសខាងលើខាងក្រោមទិសធំទាំង4ទិសតូចទាំង4គឺគ្រប់ទិសទាំង10លោកមានមេត្តាផ្សព្វផ្សាយទៅនឹងឲ្យថាលោកនឹងមានចិត្តបៀតបៀនសត្វដទៃយ៉ាងម៉េចទៅដូច្នេះកាលណាបើលោកមិនបៀតបៀនខ្លួនឯងហើយអត់មានព្យាបាទណាដើម្បីនឹងបៀតបៀនអ្នកដទៃទេព្រោះមានតែចិត្តពោពេញទៅដោយមេត្តាឥឡូវតើលោកសៅมองត្រង់កន្លែងណាដែលលោកឆាន់ចង្ហាន់បិណ្ឌបាតហ្នឹងដូច្នេះយើងត្រូវ
វិនិច្ឆ័យទៅដល់សិលរបស់លោកសេចក្តីបរិសុទ្ធក្នុងចិត្តរបស់លោកនោះបើយើងចេះតែវិនិច្ឆ័យអាខាងក្រៅអាហ្នឹងគឺវាអាចដើម្បីប្រព្រឹត្តទៅជាទោសហើយយើងចោទប្រកាន់លោកយ៉ាងនេះយ៉ាងនោះថាលោកឆាន់ត្រីនឹងសាច់មិនស្អាតមិនបរិសុទ្ធនោះណាហ្នឹងឥឡូវរត់ទោសរបស់លោកមើលរកកន្លែងណានៅក្នុងប្រសូតហ្នឹងព្រះអង្គសម្ដែងច្បាស់ណាស់មានទោសកន្លែងណាបើលោកឆាន់អត់បៀតបៀនខ្លួនឯងទេហើយមិនបៀតបៀនខ្លួនលោកនោះព្រោះស្អីនឹងបានសម្ដែងហើយមិនបៀតបៀនអ្នកដទៃទេណាព្រោះវាអត់មានជាបាបតៈកើតឡើងនឹងថាទៅបៀតបៀននរណាអញ្ចឹងមានតែមេត្តាប្រព្រឹត្តទៅចំពោះសត្វដែលមានជីវិតទាំងអស់គឺជាអារម្មណ៍នៃមេត្តារបស់លោកហ្នឹងមានចិត្តទូលាយមានចិត្តជាធំប្រមាណមិនបានមិនមានពីមិនមានជាបាបណាមានការផ្សព្វផ្សាយទៅដល់សត្វទាំងអស់គ្រប់ទិសទាំងពួងដោយកិរិយាទាំងពួងហ្នឹងនេះគឺថាជីវៈកោមារផុតហ្នឹងគាត់បានឆ្លើយហើយគាត់ថាមិនមែនទេមិនមែនឆាន់ដើម្បីបៀតបៀនខ្លួនឯងនិងអ្នកដទៃទេអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់តទៅទៀតមនាលជីវកៈអញ្ចឹងភិក្ខុក្នុងសាសនានេះឆាន់នៅចង្ហាន់បិណ្ឌបាតនេះមិនប្រព្រឹត្តទៅដើម្បីទោសពិតមែនឬបបិទ្ធព្រះអង្គដល់ចម្រើនណានេះគឺជាការបញ្ជាក់ចុងក្រោយគេណាគឺភិក្ខុក្នុងសាសនាហ្នឹងគឺថាឆាន់ចង្ហាន់បិណ្ឌបាតហ្នឹងមិនប្រព្រឹត្តទៅដើម្បីទោសពិតមែនឬប្រករុណាព្រះអង្គណាជីវកោមារផុតហ្នឹងគាត់ជ្រាបច្បាស់ខ្លួនគាត់ជាអរិយបុគ្គលស្រាប់ផងគាត់ដឹងគុណរបស់ព្រះរាមាវិភាគុណរបស់ភិក្ខុសង្ឃគឺថាឆាន់គឺអត់មានទោសទេមិនបានអត់មានទោសព្រោះមិនបៀតបៀនខ្លួនឯងមិនបៀតបៀនអ្នកដទៃមិនបៀតបៀនទាំងខ្លួនឯងទាំងអ្នកដទៃយ៉ាងនេះតើនឹងថាលោកឆាន់មានទោសយ៉ាងម៉េចអាហ្នឹងរួចទៅជីវកោមារផុតហ្នឹងគាត់ក៏បានសម្ដែងទូលព្រះរាមាវិភាថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គធ្លាប់តែឮមកថាព្រំហ្នឹងមានកិរិយានៅដោយមេត្តាឥឡូវនេះខ្ញុំព្រះអង្គបានឃើញច្បាស់ក្នុងភ្នែកទូលបង្គំគឺបានឃើញច្បាស់ថាព្រះដ៏មានព្រះភិក្ខព្រះអង្គមានកិរិយានៅដោយមេត្តានឹងជីវកោមារផុតហ្នឹងសរសើរព្រះដ៏មានព្រះភិក្ខណាទេថាគាត់ធ្លាប់តែឮមកថាព្រំមានកិរិយានៅដោយមេត្តាឥឡូវគាត់បានឃើញច្បាស់ក្នុងភ្នែកថាព្រះដ៏មានព្រះភិក្ខហ្នឹងមានកិរិយានៅដោយមេត្តាបានព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាមនាជីវកៈបុគ្គលឯណាដែលមានសេចក្តីព្យាបាទសត្វទាំងឡាយបៀតបៀនសត្វទាំងឡាយនោះដោយរាគៈទោសៈមោហៈណារាគៈទោសៈមោហៈនោះតថាគតបានលះបង់ហើយបានផ្ដាច់ផ្ដែលនៅឫសគល់អស់ហើយបានធ្វើឲ្យនៅសល់តែទីនៅតែប៉ុណ្ណោះដូចជាទីនៅនៃដើមត្នោតមានសភាវៈមិនកើតឡើងទៀតមានសភាពមិនចម្រើនឡើងទៀតជាធម្មតាណាមានសភាវៈសាបសូន្យមិនចម្រើនឡើងទៀតជាធម្មតាព្រះអង្គទ្រង់តាសម្ដែងថាអ្នកដែលព្យាបាទសត្វទាំងឡាយណាដោយរាគៈទោសៈមោហៈណារាគៈទោសៈមោហៈនោះតថាគតបានលះបង់ហើយបានផ្ដាច់ផ្ដែលនៅឫសគល់អស់ហើយធ្វើឲ្យនៅសល់តែទីនៅដោយដើមត្នោតតាមត្នោតសម្បត្តិកវាសល់តែទីកន្លែងនៅវាអត់ដុះចម្រើនតទៅទៀតណាមានសភាពសាបសូន្យទៅមិនចម្រើនឡើងទៀតនោះមនាជីវកៈបើអ្នកពោលប្រពយកសេចក្តីនេះតថាគតក៏យល់ព្រមតាមពាក្យរបស់អ្នកបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គពោលព្រោះប្រពហេតុនេះឯងនៅក្នុងសេចក្តីនេះគឺព្រះអត្តកថាបានបញ្ជាក់ថាចំពោះព្រំតាមពាក្យរបស់ពេទ្យណាចំពោះព្រំដែលមានកិរិយានៅដោយមេត្តាព្រោះរងាប់នៅព្យាបាទដោយវិខំភនៈបហានៈគឺសង្កត់សង្កិននៅការព្យាបាទហើយមានកិរិយានៅដោយមេត្តាព្រោះមិនមានការព្យាបាទប៉ុន្តែចំណែកព្រះដ៏មានព្រះភិក្ខព្រះអង្គមានកិរិយានៅដោយមេត្តាព្រោះការសមុច្ឆេតៈនៅការព្យាបាទការព្យាបាទនឹងគឺដោយអំណាចរាគៈទោសៈមោហៈឯណារាគៈទោសៈមោហៈដែលជាហេតុនាំឲ្យមានការព្យាបាទនោះព្រះអង្គបានលះបង់អស់ហើយផ្ដាច់ផ្ដែលឬគល់អស់ហើយដោយសមុច្ឆេតបហានៈហ្នឹងហើយបើសិនជាពេទ្យជីវកោមារផុតនឹងពោលទៅលើព្រះដ៏មានព្រះភិក្ខសំដៅត្រង់ដែលថាព្រះអង្គមានកិរិយានៅដោយមេត្តាព្រោះកំចាត់បងនៅព្យាបាទណាហ្នឹងដោយសមុច្ឆេតបហានៈយ៉ាងនេះគឺព្រះអង្គព្រមអនុម័តព្រមថាពាក្យរបស់អ្នកនិយាយនឹងត្រូវ
ជីវកោមารផុតហ្នឹងក៏ទូលព្រះអង្គបបិទ្ធព្រះអង្គដែលចម្រើនខ្ញុំព្រះអង្គទូលព្រះដែលមានពាក្យព្រោះអាស្រ័យហេតុនេះឯងនឹងចង់បញ្ជាក់ថាព្រំមានកិរិយានៅដោយមេត្តាប៉ុន្តែចំពោះកិរិយានៅដោយមេត្តារបស់ព្រំហ្នឹងគឺរងាប់នៅជាបាតនោះឯងដោយវិខំបនៈបហណៈតែព្រះអង្គទ្រង់កំចាត់បងនៅការព្យាបាទជាបាតដោយអំណាចរាគៈទោសៈមោហៈនោះគឺព្រះអង្គទ្រង់ផ្ដាច់ផ្ដៅទ្រង់លះបង់អស់ហើយធ្វើឲ្យនៅតែទីនៅដោយដើមថ្នោតហ្នឹងបានដីថាមានតែព្រះសរីរៈខណ្ឌនឹងប៉ុណ្ណឹងនឹងថាឲ្យវាមានហេតុសម្រាប់ដកតទៅទៀតកើតតទៅទៀតភពថ្មីតទៅទៀតនោះគឺអត់ទេអញ្ចឹងព្រះអង្គអត់មានព្យាបាទចំពោះសត្វទាំងឡាយទេព្រះអង្គមានកិរិយានៅដោយមេត្តាអញ្ចឹងសូមកណ្ណាគុណម្ចាស់ជ្រាបថារឿងកិរិយានៅដោយមេត្តាព្រោះរងាប់នៃការព្យាបាទការព្យាបាទការបៀតបៀនទាំងខ្លួនឯងការព្យាបាទការបៀតបៀនទាំងអ្នកដទៃនោះទៀតគឺត្រូវរងាប់ដោយអំណាចមេត្តាដូច្នេះនៅពេលណាដែលយើងមានការខឹងក្រោធកើតឡើងក្នុងពេលហ្នឹងគឺបានន័យថាយើងមានការបៀតបៀនខ្លួនឯងជាស្រេចបាត់ទៅហើយណាហ្នឹងអញ្ចឹងយើងគួរតែគិតថាបើយើងមេត្តាអ្នកដទៃមិនបានទេព្រោះអាស្រ័យហេតុនេះហេតុនេះយើងត្រូវតែមេត្តាខ្លួនឯងព្រោះនៅពេលដែលយើងខឹងក្រោធបានន័យថាយើងដាច់មេត្តាធ្វើការបៀតបៀនខ្លួនឯងឲ្យដល់នៅសេចក្តីក្តៅក្រហាយដូចជាលេបថ្នាំពឹសដូច្នេះយើងត្រូវតែមេត្តាខ្លួនឯងរួចទៅបានពិចារណាយកខ្លួនឯងជាឧបមានិងផ្សព្វផ្សាយចិត្តរបស់យើងនេះឯងឲ្យវាកើតមេត្តាដល់អ្នកដទៃផងដែរចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងចឹងរួចទៅព្រះអង្គសម្ដែងតទៅទៀតអំពីការចម្រើននៅករុណាមុទិតាឧបេក្ខារបៀបដូចមុនអញ្ចឹងនឹងរបៀបដូចមុនអញ្ចឹងដែលជីវកោមារផុតហ្នឹងក៏សរសើរព្រះដែលមានរូបភាពដែលមានកិរិយានៅដោយករុណាមុទិតាឧបេក្ខាដូចជាព្រំនោះបានព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីការដែលព្រះអង្គទ្រង់កំចាត់បងនៅរាគៈទោសៈមោហៈដែលជាហេតុនៃការព្យាបាទបៀតបៀននិងសេចក្តីចង្អៀតចង្អល់ការអបសពអីសពគ្រប់ទាំងអស់ណាការព្យាបាទបៀតបៀនសេចក្តីអបសពអីនឹងឯងដែលកើតដោយសាររាគៈទោសៈមោហៈណារាគៈទោសៈមោហៈនោះតថាគតបានលះបង់ហើយបានផ្ដាច់ផ្ដែលនៅឫសគល់អស់ហើយបានធ្វើឲ្យនៅសល់តែទីនៅដូចជាដើមថ្នោតនោះជាសភាវៈដល់នៃការសាបសូន្យមានសភាពមិនកើតឡើងទៀតជាធម្មតានឹងបើជីវកៈឯងនឹងពោលសំដៅត្រង់សេចក្តីហ្នឹងតថាគតព្រមតាមបបិទ្ធព្រះអង្គខ្ញុំព្រះអង្គពោលសំដៅទៅលើពាក្យនេះឯងគឺពោលបញ្ជាក់ថាព្រះអង្គហ្នឹងមានកិរិយានៅដូចជាព្រំណាគឺមេត្តាករុណាមុទិតាឧបេក្ខាបាននិយាយថាឆន្ទចង្ហាន់បណ្ឌបាតណាមិនប្រព្រឹត្តទៅដើម្បីជាទោសទេអត់មានដើម្បីនឹងបៀតបៀនសត្វទាំងឡាយគិតថាឆាន់ទៅដើម្បីថាឲ្យគេកាប់ទៅគេសម្លាប់ទៅណាយនៃក៏ស្លាប់ទៅឲ្យតែអញបានបរិភោគនៅសាច់សត្វនឹងត្រីនឹងឆ្ងាញ់អញ្ចឹងគឺមិនឆាន់ដោយការបៀតបៀនខ្លួនឯងនិងបៀតបៀនអ្នកដទៃយ៉ាងនេះទេរួចទៅខាងចុងនៃប្រសូតនោះព្រះអង្គទ្រង់សម្ដែងថាមនីជីវកៈបុគ្គលដែលសម្លាប់សត្វឧទ្ទិសចំពោះតថាគតក្តីឧទ្ទិសចំពោះសាវកនៃតថាគតក្តីរមែងមានទោស5ប្រការអង្គទ្រង់សម្ដែងពីទោសទៀតណាអំពីអ្នកសម្លាប់សត្វឧទ្ទិសចំពោះព្រះអង្គហើយនឹងភិក្ខុសង្ឃដែលជាសាវករបស់ព្រះអង្គហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាជួបប្រសពនៅបាបដែលមិនមែនជាបុណ្យយ៉ាងច្រើនគ្រប់ទាំង5ប្រការទី1គឺបាននិយាយប្រាប់គេថាអ្នកឯងចូលទៅនាំសត្វនោះមកពាក្យសម្ដីដែលនិយាយប្រាប់គេហ្នឹងថាអ្នកឯងចូលទៅនាំសត្វនោះមកហ្នឹងក្នុងបំណងដើម្បីឲ្យគេសម្លាប់នោះណាប៉ុន្តែគ្រាន់តែនិយាយថាទៅនាំសត្វទៅនាំសត្វនោះមកប៉ុណ្ណឹងគឺថាបានជួបប្រសពនៅបាបដែលមិនមែនជាបុណ្យហ្នឹងយ៉ាងច្រើនហ្នឹងមួយប្រការទី1ព្រះអង្គសម្ដែងដោយអំណាចអកុសលចិត្តដែលកើតឡើងប្រព្រឹត្តទៅដើម្បីបៀតបៀនអ្នកដទៃហ្នឹងហើយអកុសលចិត្តនេះដែលកើតឡើងសន្សំក្នុងសន្តានជាកម្មប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងជាសត្រូវខាងក្នុងឃើញទេនឹងបានព្រះអង្គទ្រង់សម្ដែងថាជួបប្រសពនៅបាបដែលមិនមែនជាបុណ្យយ៉ាងច្រើនឃើញទេទី1ដល់ទៅគេនៅឯងយកខ្សែទៅចងកសត្វទៅឯងអូសទាញមកសត្វនោះក៏ដល់នៅសេចក្តីទុក្ខលំបាកទោមនោះណាព្រោះហេតុតែគេយកខ្សែទៅចងកឬទៅតាក់យកមកនោះកន្លែងហ្នឹងក៏ព្រះអង្គទ្រង់បញ្ជាក់ថារមែងជួបប្រសពនៅបាបដែលមិនមែនជាបុណ្យយ៉ាងច្រើនណាគឺបាបដែលមិនមែនបុណ្យព្រះអង្គបញ្ជាក់ទៀតបាបមិនមែនបុណ្យយ៉ាងច្រើនគឺនៅបាបហ្នឹងគឺ
អ្នកដែលបង្កប់ឲ្យគេទៅចងសត្វអូសទាញយកមកនោះក៏ដឹងថាសត្វហ្នឹងភ័យខ្លាចតក់ស្លុតនឹងអាជ្ញាប៉ុន្តែនៅតែមានវាចាបង្កប់ឲ្យគេទៅទាក់យកមកឃើញទេនៅពេលចេញវាចាហ្នឹងក៏ជាការចម្រើនទៅដោយបាបហើយដែលគេទៅទាក់សត្វអូសទាញយកមកហ្នឹងក៏ជួបប្រសពនៅបាបហ្នឹងព្រោះបាបហ្នឹងវាចម្រើនតាមផ្លូវចិត្តហ្នឹងមានការប្រព្រឹត្តទៅច្រើនណាដោយបាណារិបាតហ្នឹងវាមានបុព្វចេតនាវាមានមុញ្ញនចេតនាវាប្រព្រឹត្តទៅដោយអបរចេតនាគឺថាជាគំនួរបាបណាហើយដែលមានការប្រព្រឹត្តទៅនេះមួយវិរៈនៅក្នុងបាណារិបាតហ្នឹងណាគឺថាមួយវិរៈដែលមាន7ខណៈហ្នឹងដែលមានជីវ័ន7ខណៈហ្នឹងវាអាចមានជីវ័នខណៈមួយអាចឲ្យបដិសន្ធិក្នុងអបាយភូមិបានមួយជាតិហើយបុព្វចេតនាតើប៉ុន្មានវិរៈមុញ្ញនចេតនាប៉ុន្មានវិរៈអបរចេតនាអបរាបរចេតនាប៉ុន្មានវិរៈហ្នឹងដែលយើងសិក្សាចំពោះកម្មក្នុងព្រះអភិធម្មយកមកទៀងផ្ទាត់គ្នានឹងព្រះពុទ្ធដីកាដែលព្រះអង្គសម្ដែងក្នុងប្រសូតហ្នឹងដែលថាជួបប្រសពនៅបាបដែលមិនមែនជាបុណ្យដ៏ច្រើននោះបានយើងគួរឲ្យខ្លាចណាចំពោះរឿងក្រំតែក្នុងបាណារិបាតនេះបាណារិបាតមួយហ្នឹងហើយទី3នោះគឺចេញវាចាថាចូលសម្លាប់សត្វហ្នឹងទៅណារមែងជួបប្រសពនៅបាបដែលមិនមែនជាបុណ្យយ៉ាងច្រើនហ្នឹងប្រការទី3បាបយ៉ាងច្រើនទៀតហើយចេញវាចាឲ្យគេសម្លាប់ទៅនោះហើយដល់ទៅទី4គេនោះឯងក៏បានសម្លាប់នៅសត្វនោះមុននឹងស្លាប់ផុតទៅក៏ដល់នៅសេចក្តីទុក្ខទោមនស្សភ័យតក់ស្លុតយ៉ាងខ្លាំងនេះគឺថាជាការជួបប្រសពនៅបាបដែលមិនមែនជាបុណ្យយ៉ាងច្រើនចំពោះអ្នកដែលសម្លាប់នឹងណាទៀតហើយអ្នកដែលប្រើឲ្យគេសម្លាប់នោះឃើញទេជួបប្រសពនៅបាបយ៉ាងណាខ្លះព្រោះដឹងថាសត្វទាំងឡាយសុទ្ធតែស្រឡាញ់ការរស់កុំឲ្យយល់ឃើញខុសថាសត្វត្រីមន់ទេអីនេះឯងគឺព្រះបង្កើតមកដើម្បីឲ្យជាអាហាររបស់មនុស្សកុំឲ្យយល់ខុសអញ្ចឹងណាទៀតនឹងព្រោះសត្វទាំងឡាយសត្វសឹងតែមានសេចក្តីស្រឡាញ់ជីវិតរបស់ខ្លួននឹងគ្មានអ្នកណាកើតមកដើម្បីព្រមប្រគល់ជីវិតខ្លួនឯងនឹងឲ្យជាអាហារអ្នកដទៃទេនឹងទោះជាមានអ្នកប្រគល់ទោះជាមានអ្នកព្រមក៏ដោយប៉ុន្តែចេតនាបាណារិបាតប្រព្រឹត្តទៅនេះវានៅតែជាទោសវានៅតែជាបាបអញ្ចឹងចេតនាបាណារិបាតឲ្យប្រព្រឹត្តទៅនេះវាប្រកបទៅដោយទោសៈប្រកបដោយមោហៈប្រកបដោយអកុសលប្រកបដោយការព្យាបាទទៀតពៀនប្រសិជ្ជមេត្តាវាជាបាបវាជាអកុសលក្នុងចិត្តនឹងអញ្ចឹងណានឹងយើងមិនអាចថាព្រះបង្កើតត្រីបង្កើតសត្វទេឆានសត្វគ្រប់មកដើម្បីឲ្យជាចំណីអាហាររបស់មនុស្សនេះគឺជាគំនិតគិតយល់ច្រឡំណាដូចជាអ្នកមានទ្រព្យសម្បត្តិអញ្ចឹងហើយចោលលួចចោលប្លន់នៅទ្រព្យសម្បត្តិហ្នឹងអញ្ចឹងសួរថាតើព្រះបង្កើតឲ្យអ្នកមានទ្រព្យសម្បត្តិហ្នឹងមានទ្រព្យសម្បត្តិច្រើនមកសម្រាប់ឲ្យចោលលួចប្លន់អញ្ចឹងគឺថាអ្នកដែលលួចប្លន់ហ្នឹងអត់មានបាបទេពីព្រោះអីពីព្រោះព្រះបង្កើតឲ្យមានអ្នកមានទ្រព្យសម្បត្តិហ្នឹងឯងសម្រាប់ឲ្យចោលនឹងលួចអត់បាបអីទេអញ្ចឹងទេចោលលួចបាបទេទៀតបាបណាអញ្ចឹងអ្នកសម្លាប់សត្វហ្នឹងគឺត្រូវតែបាបដោយអំណាចអីបាបហ្នឹងអ្នកណាអ្នកប្រគល់ឲ្យថាអកុសលចិត្តដែលកើតឡើងព្រោះអវិជ្ជាព្រោះការមិនដឹងណាព្រោះសេចក្តីល្ងងព្រោះព្យាបាទអញ្ចឹងត្រូវសិក្សាឲ្យដឹងសភាពនៃកុសលអកុសលពិតប្រាកដក្នុងចិត្តរបស់ខ្លួនឯងដើម្បីមិនវង្វេងវិលវល់នៅក្នុងរឿងហ្នឹងដែលព្រឹត្តទៅជាបាណាដែលបាបនោះទោះជាមូសតូចមួយហ្នឹងក៏ដោយដែលដើម្បីនឹងសម្លាប់ជីវិតសត្វនេះតើចិត្តនឹងជាចិត្តអីមានមេត្តាទេមានករុណាទេថាអត់ទេព្រឹត្តទៅដោយទោសៈណាឃើញទេនេះគឺជាបាណារិបាតប្រព្រឹត្តទៅជាទោសជាបាបទៅហើយអញ្ចឹងកុំឲ្យយល់ថាសត្វកពឹសសត្វក្តាមខ្យងបកាអីសន្ធឹកសន្ធាប់កើតក្នុងទន្លេក្នុងស្ទឹងក្នុងសមុទ្រអីហ្នឹងគឺកើតមកដើម្បីជាអាហាររបស់មនុស្សនេះគឺជាពាក្យរបស់មនុស្សដែលល្ងងខ្លៅដែលមិនដឹងការពិតជីវិតសត្វដែលមានការកើតមកយ៉ាងណាសុទ្ធតែមានបំណងប្រាថ្នាដើម្បីរស់ហើយមិនបានដឹងច្បាស់អំពីចេតនាដែលប្រព្រឹត្តទៅជាកុសលយ៉ាងណាជាអកុសលយ៉ាងម៉េចនោះមិនដឹងបើដឹងហើយមិនពោលអញ្ចឹងទេពីព្រោះបាណារិបាតគឺប្រព្រឹត្តទៅជាបាបជាអកុសលហើយ
អត់មានរឿងថាមិនបាបមិនអកុសលអីនោះទេព្រោះចេតនាប្រព្រឹត្តទៅជាមួយនឹងអកុសលចំណែកទោសប្រការទី5នោះគឺញ៉ាំងអ្នកដតីឲ្យពោលទោសស្មាស់តែដៀលព្រះតថាគតនិងសាវករបស់ព្រះតថាគតដោយការឆាន់នៅអកប្បយមង្សៈគឺសាច់ដែលជាអកប្បយៈរមែងបានជួបប្រទះនៅបាបដែលមិនមែនជាបុណ្យដ៏ច្រើននេះគឺជាទោសប្រការទី5ទេណាថ្វាយបង្គំរតនត្រ័យទាំងណារីករិយានមសាកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គជាព្រះអរហន្តដ៏ប្រសើរព្រមប្រាំកាន់នៅនៃធម៌ទាំងពួងដោយចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាសាធុជនខ្ញុំកណាសូមថ្វាយបង្គំកណាគុណចាស់គ្រប់ព្រះអង្គដល់ត្រីគោរពកាត់ក្រែងក្នុងជ្រះថ្លាក្នុងចិត្តដ៏ក្រៃលែងសូមគោរពញាតិញោមបងប្អូនស្រីប្រុសយាយលោកតាទាំងអស់គ្នាទាំងជាពុទ្ធបរិស័ទបានបំពេញតួនាទីរបស់ខ្លួនជាពុទ្ធបរិស័ទដើម្បីនឹងសិក្សារៀនសូត្រនៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធជាព្រះចិនស្រីដោយសេចក្តីជាជាមក៏ជាប្រយោជន៍ដើម្បីខ្លួនឯងនឹងបានចេះដឹងហើយបើអាចដើម្បីនឹងមាននៅសមត្ថភាពបញ្ញែបញ្ជលអ្នកដទៃតាមរបៀបជាការសម្ដែងធម៌ក្តីតាមរបៀបជាការសន្ទនានៅធម៌ហ្នឹងទៅវិញទៅមកដែលហៅថាធម្មសាកច្ឆាក្តីក៏រឹងរិតតែប្រពៃដោយចិត្តជាកុសលដើម្បីញ៉ាំងអ្នកដទៃនឹងឲ្យបានចេះដឹងមានចិត្តប្រកបដោយមេត្តាក្នុងការលើកឡើងនៅព្រះពុទ្ធដីកាត្រង់កន្លែងណានោះដើម្បីឲ្យអ្នកស្ដាប់នឹងបានទទួលការយល់ដឹងពិតៗប្រកបណាប៉ុន្តែសូម្បីកណាគុណម្ចាស់ញាតិញោមប្រុសស្រីដែលសិក្សារៀនសូត្រតិចឆ្នាំច្រើនឆ្នាំច្រើនតតែមែនទេទោះជា10ឆ្នាំឬក៏10ឆ្នាំជាងហើយក្តីតែក៏មិនមានបំណងថានឹងត្រូវទៅសម្ដែងប្រធោឬក៏នឹងអាចឆ្លើយតបបញ្ហាធម៌ក្នុងពិធីធំយ៉ាងណាក្តីគ្រាន់តែតាំងចិត្តសិក្សារៀនសូត្រសម្រាប់ខ្លួនឯងម្នាក់ហើយក៏អប់រំទូមានកូនចៅឬក៏ញាតិមិត្តជាបងជាប្អូនជារបៀបគ្រួសារអាចប្រព្រឹត្តទៅបានប៉ុណ្ណឹងក៏ជាការអស្ចារ្យជាការប្រពៃសម្រាប់សេចក្តីជាជាមរបស់គុណចាស់ញាតិញោមពេលវេលាដែលត្រូវលះបង់ទៅនៅក្នុងសេចក្តីជាជាមយ៉ាងនេះមិនមែនលំបាកល្មមទេមួយខែប្រហែលថ្ងៃមួយឆ្នាំប្រហែលខែរហូតដល់ទៅច្រើនឆ្នាំប៉ុន្តែដើម្បីបូជាបរតនត្រ័យទាំងអស់មិនមានដើម្បីនឹងថា
យកកិច្ចការសិក្សារៀនសូត្រនេះឲ្យកើតទៅជាសេចក្តីប្រាថ្នាលៀបយសសម្បត្តិណានានៅក្នុងភពមានបច្ចុប្បន្នភពនេះជាដើមឡើយណាឃើញថាកម្លាំងនៃសេចក្តីជាជាមនឹងខ្លាំងក្លាហើយមុតមមមើងម៉ាត់ប្រកបវិជ្ជាទៀតព្រោះសេចក្តីជាជាមនេះប្រព្រឹត្តទៅដោយសេចក្តីអត់ធន់ហើយមានសភាពសន្សិនត្រឹកទៅរកការចេះទាំងបន្តិចម្ដងព្រោះយល់ថាខ្លួនឯងនឹងដែលនៅមានកិលេសព្រោះល្ងងឆ្នេះដើម្បីជួយស្រោចស្រង់ខ្លួនឯងនឹងឲ្យបានរួចអំពីរណ្ដៅភក់គឺកិលេសរួចពីសភាពងងឹតគឺសេចក្តីល្ងងហ្នឹងក៏ចិត្តតែប្រឹងទៅហើយសំខាន់ជាងលៀបយសគេឈ្មោះសេចក្តីសរសើរគឺការចេះដឹងដែលជាសម្បត្តិខាងក្នុងជាសម្បត្តិដ៏ប្រសើរព្រឹកទៅជាអរិយទ្រព្យព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានចែករំលែកនៅទ្រព្យលោកីមាសប្រាក់លុយកាក់អីសូម្បីតែរាហុលព្រះចៅរស់ក៏ព្រះអង្គពុំបានប្រទានឲ្យសោះព្រះអង្គឲ្យបព្វជិជាសាមណេរមុនគេទ្រង់ប្រទាននៅអរិយទ្រព្យហើយព្រះរាហុលក៏បានទទួលនៅទ្រព្យដែលជាលោកុត្តរៈលោកុត្តរៈសម្បត្តិនេះគឺជាពុទ្ធបំណងដែលព្រះអង្គប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះពុទ្ធនឹងដើម្បីប្រទាននៅអរិយទ្រព្យឲ្យដល់សត្វលោកអញ្ចឹងយើងជាកូនរបស់ព្រះអង្គនោះក៏មានបំណងត្រូវទៅតាមបទរបស់ព្រះពុទ្ធជាបិតាយើងគឺមានបំណងទទួលយកនៅអរិយទ្រព្យហើយនឹងលោកុត្តរៈសម្បត្តិដែលសម្បត្តិសម្រាប់បញ្ចប់នៅសេចក្តីទុក្ខសោករបស់យើងក្នុងវដ្តសង្សារខ្ញុំកណាខ្ញុំបាទក៏ពិចារណាទៅក៏នឹកជ្រះថ្លានឹងកណ្ដាលគុណចាស់ញាតិញោមដែលប្រឹងប្រែងសិក្សាមកនោះក៏យូរឆ្នាំហើយក៏សិក្សាដោយស្មោះក្នុងព្រះសាសនាមិនបានជាប្រយោជន៍លុយកាក់ឬក៏ជាលៀបជាចុះអីនឹងយ៉ាងណាមានមុខមានមាត់អីទេណាព្រោះការចេះដឹងហ្នឹងក៏មិនបានដូចជាលោកអ្នកសប្បុរសខ្លះតិចតួចតែប៉ុណ្ណោះដែលចេះដឹងហើយអាចបកស្រាយបញ្ញាបញ្យលសេចក្តីហ្នឹងឲ្យដល់អ្នកដទៃក្នុងចំណោមតូចធំអីយ៉ាងណាទៅបានហ្នឹងក៏ចេះតែប្រព្រឹត្តទៅតាមសមត្ថភាពនឹងចឹងទៅដើម្បីជ្រោមជ្រែងព្រះសាសនាប៉ុន្តែដូចជាទៀតញោមលោកយាយលោកតាហ្នឹងមិនបានទៅបកស្រាយបញ្យលមានមុខមាត់ក្នុងចំណោមតូចធំអីណាសោះហើយចិត្តតែរៀនហ្នឹងក្រាំង10ពាក្យក្រាំងបានទេនៅក្នុងការសិក្សារៀនសូត្រហ្នឹងមួយឆ្នាំហើយមួយឆ្នាំទៀតគិតថាបើមិនទាន់អស់ជីវិតទេនៅរស់ហើយលោកគ្រូចេះតែបង្រៀនចេះតែសម្ដែងពធតាមខ្សែបច្ចុប្បន្នអីក៏ចេះតែរៀនចេះតែស្ដាប់ទៅជីវិតចុងក្រោយហ្នឹងបូជាដល់ព្រះពុទ្ធពធព្រះសង្ឃហើយហ្នឹងហើយកុំតោម្ដងណាកុំតោម្ដងអញរៀនពួកយូរឆ្នាំហើយអត់មានយកទៅសម្ដែងឲ្យគេស្ដាប់បានពេលសួរទៅមិញមាំងហើយក៏គ្រាន់តែបានចិត្តជ្រះថ្លាចូលចិត្តស្ដាប់
យល់ខ្លះទុកក្នុងខ្លួនពីផ្លូវបដិបត្តិអីចឹងទៅហើយក៏ចម្រើននៅជំនឿនៃជឿកម្មផលហើយនឹងទៀងផ្ទាត់បានយល់ពីកិច្ចបដិបត្តិហ្នឹងគឺល្អប្រពៃមែនទែនហើយណាដែលអាចនៅអញ្ចឹងបានរឹងប្រែងសិក្សារៀនសូត្រទៅលះបង់អ្វីៗក៏អាចលះប៉ុន្តែការសិក្សារៀនសូត្រធម៌ព្រះនេះមិនលះឡើយនឹងហើយជាគុណសម្បត្តិល្អណាស់ដែលអាចតម្រៃតាំងនៅបានតម្កល់នៅបានក្នុងកិច្ចសិក្សារៀនសូត្រនោះមិនមែនថារៀនទៅបានលុយបានប្រាក់ខែប្រាក់ថ្ងៃអីរៀនទៅត្រូវចំណាយលុយនោះទៅទៀតណាដំណើរទៅមកអីហ្នឹងរថយន្តកង់ស៊ីក្លូម៉ូតូឌុបជាដើមក៏ដើម្បីនឹងបានត្រឡប់មកវិញនៅបុណ្យកុសលជាការសន្សំសំដីមួយថ្ងៃដូចជាថាមួយសំណក់បានអីតែបន្តិចអញ្ចឹងក៏ផ្សំគុំគ្នាទៅជឿច្បាស់ថាបុណ្យកុសលនឹងអាចសន្សំបានក្នុងសន្តានចិត្តហើយបុណ្យនេះឯងនឹងមានប្រយោជន៍មានផលមានអានិសង្សជាតិនេះឬក៏មានឧបនិស្ស័យតទៅអត្តភាពក្រោយអីនឹងយ៉ាងណាក៏ញ៉ាំងវិបាកនឹងឲ្យភ្លឺស្វាងវិបាកបដិសន្ធិនឹងក៏អាចជាតិហេតុកៈបដិសន្ធិក៏បានណាសំដីក្នុងជាតិនេះជាទុហេតុកៈបដិសន្ធិប៉ុន្តែវាអាចដូរទៅជាបដិសន្ធិក្នុងជាតិក្រោយហ្នឹងជាតិហេតុកៈបានទៅតាមអំណាចនៃបុណ្យកុសលនឹងឯងជាបច្ច័យអាហ្នឹងវាជារឿងឧបនិស្ស័យនិងជារឿងបច្ច័យរបស់កម្មហើយយ៉ាងទៀតនោះឧបនិស្ស័យនៃសេចក្តីជាយាមតាំងចិត្តអធិដ្ឋានរៀនបូជានៅរបស់សំខាន់ចំពោះប្រតនត្រ័យសំបីតែជីវិតក៏អាចដើម្បីនឹងមានការលះបង់ពិតបូជាប្រតនត្រ័យមិនបែរងាករេចិត្តទៅទិសចំពោះសាស្តាដទៃអត់មានអ្នកណាបង្ខិតបង្ខំអីទេនេះគឺជាជំនឿហើយនឹងបញ្ញាដែលយល់ដឹងពិតប្រាកដច្បាស់ពីខ្លួនឯងហើយលទ្ធផលក្នុងបច្ចុប្បន្នហ្នឹងក៏អាចដើម្បីនាំមកនៅសេចក្តីចម្រើនទោះជាមិនច្រើនយ៉ាងណាក៏ជារបស់មានតម្លៃសំបីបន្តិចបន្តួចហ្នឹងក៏ប្រសើរណាស់នឹងធ្វើឲ្យយើងដឹងថាដំណើរផ្លូវនេះឯងហើយដែលនាំទៅរកសេចក្តីស្ងប់ពិតប្រាកដព្រោះវាមានបាននៅសេចក្តីស្ងប់ហ្នឹងបន្តបន្សំបន្តិចបន្តួចជាលំដាប់នៅរឿងសំខាន់បានឃើញផ្លូវបានឃើញបដិបទាដែលនឹងត្រូវសន្សំនៅសេចក្តីស្ងប់ព្រោះការចេះដឹងនៅក្នុងរឿងហេតុផលរបស់ជីវិតពិតប្រាកដណាពុទ្ធបរិស័ទយើងមានតួនាទីដើម្បីនឹងបរិបត្តិតាមព្រះសម្មាសម្ពុទ្ធជាអម្ចាស់ក៏ត្រូវតែកំណត់ទិសដៅឲ្យបានច្បាស់ទិសដៅដែលត្រូវទៅនោះណានៅក្នុងព្រះសាសនានេះគឺព្រះនិព្វានដែលជាទិសដៅចុងក្រោយបំផុតហើយដែលអាចសម្រេចបានអាចដល់បានយ៉ាងពិតប្រាកដនៅទិសដៅហ្នឹងហើយអញ្ចឹងយើងជាពុទ្ធបរិស័ទនឹងត្រូវតែមានស្មារតីកំណត់ទិសដៅគឺព្រះនិព្វានដែលជាទីបំផុតនៃផ្លូវដើររបស់យើងថាយើងដើរនឹងដើរទៅណាអាហ្នឹងដូចជាអ្នកធ្វើការងារអញ្ចឹងតែកំណត់នៅផលរបស់ការងារអ្នកដំណើរក៏ត្រូវតែកំណត់ទិសដៅរបស់ខ្លួនវាមានប្រយោជន៍ដើម្បីកុំឲ្យរអួលក្នុងដំណើរផ្លូវព្រោះអមសងខាងផ្លូវដែលយើងត្រូវទៅព្រះនិព្វានតាមការដឹកនាំរបស់ព្រះសម្មាសម្ពុទ្ធនោះវាមានគ្រឿងតាក់វាមានគ្រឿងជាប់ជំពាក់អាយតនៈខាងក្នុង
យតនៈខាងក្រៅដែលជាលោកកិយៈណាទៀតសិតតែជាគ្រឿងតេអាយតនៈខាងក្នុងក៏មកខាងទៅអាយតនៈខាងក្រៅក៏នៅមកខាងទៀតទៅហ្នឹងវាជាគ្រឿងសម្រាប់ចាប់សត្វលោកឬក៏រាំងស្ទះដំណើរនៃពុទ្ធបរិស័ទយើងមិនឲ្យបានដល់ទីប្រផុតនៃផ្លូវធ្វើឲ្យមានការវង្វេងផ្លូវឬក៏ចាប់ទុកនៅឲ្យសบายរីករាយក្នុងភ្នែកតិចច្រមុះអណ្ដាតកាយចិត្តឬក៏រូបសម្លេងទិនរសផដ្ឋពៈធម្មនិយតនៈហ្នឹងអញ្ចឹងគឺកាលដែលយើងកំណត់ដឹងនៅទីបំផុតនៃផ្លូវដែលពុទ្ធបរិស័ទយើងត្រូវទៅងាយដើម្បីនឹងកំណត់ក្នុងចិត្តចំពោះអ្វីដែលវានៅសងខាងផ្លូវយើងភាវនាជានិច្ចតាមការដែលយើងអប់រំស្តិដ្ឋានវិបស្សនាយើងស្ដាប់សិក្សារៀនសូត្រមកយើងចម្រើនយើងភាវនាចាំមិនភ្លេចថាអ្វីដែលមិនមែនជារបស់យើងគឺយើងមិនចាប់យកជាដាច់ខាតអានឹងយើងចេះតាំងពីរឿងសិលទៅមែនទេចឹងណោះតាំងពីសិលនឹងយើងវាចាអតនេទានណោះអតនេទានបានន័យថាកម្មយកនៅរបស់ដែលគេមិនបានឲ្យនឹងអតនេទានណាទៀតដោយការលួចដោយការឆក់ដណ្ដើមដោយការប្លន់យកហ្នឹងប៉ុន្តែដល់ទៅពុទ្ធបរិស័ទយើងមានសទ្ធាក៏បានរក្សាសិលនឹងដោយល្អជាមួយគ្នានឹងការមិនសម្លាប់ជីវិតសត្វហ្នឹងយើងក៏មិនកាន់យកនៅទ្រព្យសម្បត្តិអ្នកដទៃទ្រព្យសម្បត្តិណានៃដែលមានម្ចាស់គេហួងហែងរក្សាយើងក៏បានដឹងថាមានម្ចាស់គេហួងហែងអញ្ចឹងនឹងមិនត្រូវកាន់យកទេមិនចង់បានរបស់អ្នកដទៃដែរតើទៅគេឲ្យដល់កាយវិចាររួមទៅដោយចិត្តស្មោះយ៉ាងណាយើងក៏រីករាយទទួលយកប្រើប្រាស់ហើយនឹងពិចារណាតាមសមគួរក្នុងរបស់របរដែលប្រើប្រាស់ហ្នឹងកុំឲ្យវាវង្វេងស្លុកជ្រុកស្មារតីតែមានរបស់ដែលយើងមិនកាន់យកមិនជាប់ជំពាក់មិនប្រកាន់មមមិនចាប់ដោយទិដ្ឋិមិនកាន់យកដោយឧបាទាននោះវាមានល្អិតល្អន់តទៅទៀតកាលដែលយើងសិក្សាក្នុងព្រះសាសនាហើយណារឿងត្រឹមតែកុសលសិលដែលជាលោកយៈនឹងដែលអាចដើម្បីមានក្នុងលទ្ធិសាសនាដទៃសំដីច្បាប់ក្នុងលោកហ្នឹងក៏មានហាម5កុំឲ្យកម្មយករបស់អ្នកដទៃ3ហ្នឹងជាចោលលួចប្លន់ហ្នឹងមានច្បាប់ចាប់ធ្វើទោសធ្វើទរណកម្មដាក់គុកដាក់ច្បាប់អីចឹងនៅក្នុងព្រះសាសនាហ្នឹងក៏មានសិក្ខាបទសម្រាប់កុហកសម្រាប់បព្វជិតវិខសាមណេរអីហ្នឹងក៏មានច្បាប់ហ្នឹងនៅក្នុងប្រទេសយើងមានច្បាប់ក៏សំគួរនឹងយើងរស់នៅហើយប្រព្រឹត្តទៅតាមច្បាប់ណាហ្នឹងនៅក្នុងការសមាទានសិក្ខាបទទាំងឡាយដែលសំគួរដល់ការសិក្សាប៉ុន្តែនៅក្នុងព្រះសាសនានេះដែលឥតល្អន់ជាងលទ្ធិសាសនាដទៃណាទាំងអស់គឺច្បាប់ក្នុងប្រទេសក្នុងនគរណាក៏មិនមានដើម្បីនឹងបានពោលឡើងសម្ដែងថាការប្រកាន់នៅសង្ខារធម៌ទាំងឡាយទាំងពួងហ្នឹងប្រកបទៅដោយទុក្ខទោសយ៉ាងណា
năng mình miền chạy mình miền thành nhạt tục thải để nơi nông bệ sắc na đi bàn miền để dân bàn sắc san vì tốt rồi có tầm hào ba tiền tử có khơi thà chỉ hai này chỉ cái đấy tục chỉ rước quân này tốt chẳng lại xem tiệt phong đôi chiếc ca đại phục bật tới đầm bay trục sờ đầm bay ca minh sầm ma tiền sờ đầm bay đặt sờ lại nó có về ásray vì tâm hào ba tiền năng hai nè hay tâm hào ba tiền năng sẽ cứ chia sẻ đây bật ná cứ ca bật cầm món từ lời này chỉ móc đạt cái chất lời rút sầm lên khăn rồi thật thật đấy năng thầm mê ram chỉ lâu cái dễ nữa năng ba tiền nó cứ tha ca để cầm dớp dàn mòn này ram chẳng lại chẳng cuốn đại tổ bật tới không phum bay năng ram rồi bỏ ba tiền nó tê phum cả thua nó cứ lâu cái dễ thua để bật tới không phum bay năngในយើងសិក្សាសាសនាព្រះពុទ្ធវិជានៅស្រីបរមគ្រូនៃយើងទៅបានយើងឃើញថាមិនមែនទោសត្រឹមតែអត្តនេទានការលួចប្លន់នឹងឯណាទោសដែលគួរឲ្យរង្គៀសណាដល់ខ្លាំងខ្លានោះគឺបញ្ហាឧបាទានក្នុងសន្តាននៃជីវិតសត្វលោកគ្រប់គ្នាដែលមានទោសដែលខ្លួនឯងផងហើយជាប្រភពជាឫសគល់នៃទោសទាំងឡាយទាំងពួងទៀតផងបីបាណាដែលបាឬកាមេសុនិច្ឆាចារៈអីជាដើមមុសាវាទសុរាមេរិយៈមជ្ជបមាតថានាអីហ្នឹងគឺវាអាស្រ័យបញ្ហាបាទេហ្នឹងហើយវាជាបបញ្ចធម៌ជាគ្រឿងធ្វើឲ្យយឺតយូរនៅក្នុងវដ្តសង្សារអាហ្នឹងនៅក្នុងព្រះសាសនាហ្នឹងយើងសិក្សាទៅគឺបានចេះដឹងកន្លែងហ្នឹងសំខាន់ណាស់ណាហ្នឹងក្នុងអធិសាសនាដទៃហ្នឹងមិនបានបង្ហាត់បង្រៀនអីឲ្យឃើញទោសនៃលោកភៈតណ្ហាបាទានអត្តអន់ដោយក្នុងព្រះសាសនានេះទេហើយយើងរៀនទៅមិនមែនថាមិនចេះទេណាចេះបណ្ដើជាបន្តទៅអញ្ចឹងដល់តែយើងចេះឃើញទោសកិលេសបញ្ហាឧបាទានអស់ហ្នឹងទៅអាចដើម្បីនឹងពុទ្ធបរិស័ទយើងនឹងឯងមានការសមាទាននៅសមាធិធិដែលប្រព្រឹត្តទៅជាអរិយមគ្គជាការចម្រើននៅមគ្គនៃបដិបទាដើម្បីរំលត់ដើម្បីលះនៅកិលេសតណ្ហាដែលជាហេតុនៃទុក្ខទោសសពប្រការហ្នឹងអាហ្នឹងបានថាការដែលយើងសិក្សាក្នុងព្រះសាសនានេះធ្វើឲ្យសទ្ធាហ្នឹងកាន់តែចាក់ឫសមមតន់មានឫសគឺសិលហើយមានពន្លួដើមដុះឡើងគឺសេចក្តីស្ងប់និវរណៈធម៌ផងហើយនឹងមានការចម្រើននៅវិបស្សនារហូតដល់បានផលផ្លែផ្កាគឺលោកតរៈជាសម្បត្តិប្រសើរសម្រាប់រលាស់ចោលនៅកងទុកទាំងពួងនេះនៅក្នុងព្រះសាសនាហ្នឹងអញ្ចឹងយើងក៏អាចដឹងអំពីរឿងសិក្ខាបទពិសេសនោះអ្វីដែលមិនមែនរបស់យើងថាយើងមិនកាន់យកណាតែម្ចាស់គេមិនបានឲ្យអញ្ចឹងមិនលួចមិនប្លន់នឹងយ៉ាងណាយើងក៏សិក្សាអប់រំនឹងឲ្យកាន់តែមានកម្រិតខ្ពស់ទៅទៀតណាសមនឹងកំណើតរបស់យើងនេះដែលមានឈ្មោះថាមនុស្សគឺបានដីថាជាជនអ្នកមានចិត្តខ្ពស់ណាជាជនដែលបានដឹងនៅហេតុដែលមានប្រយោជន៍និងហេតុដែលមិនមានប្រយោជន៍មានការចម្រើនជាលំដាប់មានការសិក្សាមានការអប់រំហ្នឹងអញ្ចឹងដល់ព្រមដោយខណៈដោយសម័យណាយើងសំបីសពថ្ងៃមិនតន់បជនរបស់ព្រះសម្មាសម្ពុទ្ធអង្គប៉ុន្តែថាកំណើតជាមនុស្សក្នុងប្រទេសដែលសំគូមានព្រះសាសនាគម្ពីរធម៌អាសប្បុរសរបស់បព្វជិត
ជាពុទ្ធសាសនិកជនសពគ្រប់នឹងអញ្ចឹងតែយើងនឹងថាមិនប្រឹងយ៉ាងម៉េចហើយរឿងនេះតែយើងអាចដើម្បីនឹងកំណត់ទិសដៅដែលយើងត្រូវទៅដើម្បីកុំឲ្យវាចម្ពាក់ចម្ពិនច្រើនពេកកុំឲ្យវារអាក់រអួលជាមួយគ្នានឹងគ្រឿងចន្លោគ្រឿងបោកបញ្ឆោតដែលនៅអមសងខាងផ្លូវនោះដែលមានក្នុងជីវិតយើងប្រចាំថ្ងៃហ្នឹងអាយតនៈខាងក្នុងហ្នឹងចាត់ទុកថាមកខាងផ្លូវជាគ្រឿងសម្រាប់តាក់ជាប់នៅណានៃអញតិចអញចំោះរបស់អញអីចឹងហើយមកខាងទៀតនៅរូបរបស់អញសម្លេងរបស់អញក្លិនរបស់អញអីហ្នឹងអញ្ចឹងអាហ្នឹងហើយដែលមិនអាចឲ្យពុទ្ធបរិស័ទយើងក៏ដូចជាសត្វលោកទាំងអស់ចេញរួចអំពីលងភពនេះចេញអំពីកន្លែងដែលត្រូវមានការធ្វើទរណកម្មសពបែបសពយ៉ាងណាមានជាតិជារាមរណៈក្តីសោកក្តីខ្សឹកខ្សួលហ្នឹងវាចេញវាមិនរួចហ្នឹងមកពីភ្នែកអញជាអញចំោះអញហ្នឹងហើយរូបសម្លេងកិនរស់ហ្នឹងហើយអាយតនៈហ្នឹងវាជារបស់មេវាជាអន្ទាក់របស់មេប៉ុន្តែបើយើងកំណត់ទិសដៅដែលយើងត្រូវទៅនោះថាមិនមែនភ្នែកទេមិនមែនរូបទេមិនមែនចក្ខុវិញ្ញាណទេដែលយើងត្រូវទៅនោះគឺវាផុតពីភ្នែកផុតពីរូបផុតពីចក្ខុវិញ្ញាណហ្នឹងទៀតមិនមែនតិចមិនមែនសម្លេងមិនមែនការដែលឮសម្លេងហ្នឹងទេចិត្តតែសង្កតធัวទេតារបស់ទាំងអស់នេះអញ្ចឹងយើងកំណត់បានណាទេអ្វីដែលមិនមែនជាទិសដៅហ្នឹងគឺវាអត់មានតម្លៃសម្រាប់ឲ្យយើងជាប់ជំពាក់ឬត្រូវការប្រាថ្នាទេសង្កតធัวហ្នឹងវាមិនមែនត្រឹមតែអត់តម្លៃអីម៉ាក់ល្មមទេវាថែមទាំងជាទុកជាទោសទៀតផងអញ្ចឹងកាលណាដែលពុទ្ធបរិស័ទយើងមានកម្រិតនៃបញ្ញាដើរតាមផ្លូវហ្នឹងផ្លូវដែលព្រះធម្មនិភិទាំងអល់បង្ហាញប្រាប់ហ្នឹងក៏វាអាចដើម្បីមិនអល់ឯកមិនរារែកមិនសង្ស័យទៅលើអ្វីដែលជាគ្រឿងចន្លោជាគ្រឿងលួងលោមក្នុងដំណើរផ្លូវនោះហ្នឹងគឺចេះតែរូតរះទៅចេះតែស្រោតទៅក្នុងដំណើរផ្លូវគឺសតិប្បដ្ឋានវិបស្សនានឹងទោះជាអារម្មណ៍តាមផ្លូវនោះណារបស់នឹងល្អប្រណិតអស្ចារ្យចិត្តក៏ដោយណាក៏មិនរវល់អល់ឯករារែកតំអក់នៅដើម្បីចាប់យកទេពីព្រោះយើងបានកំណត់ដឹងទិសដៅរបស់យើងហើយគឺមិនមែនអានឹងទេប្រណិតអីក៏ដោយអានឹងវាជាគ្រឿងចន្លោទេមិនអាចដើម្បីជារបស់យើងឡើយគ្រាន់តែថាលួងលោមចិត្តឲ្យដំអក់នៅតែប៉ុណ្ណោះនឹងអញ្ចឹងបានថារបស់ទាំងអស់ហ្នឹងវាជាអន្ទាក់របស់មេណាទេហើយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហ្នឹងសំខាន់ណាស់ដែលយើងត្រូវកំណត់ទិសដៅណាអ្វីដែលមិនមែនជារបស់យើងគឺយើងមិនកម្មយកជាដាច់ខាតណាហ្នឹងគឺវាថាភាវនាហ្នឹងគឺវិបស្សនាភាវនាហ្នឹងហើយដែលត្រូវចម្រើនដើម្បីមិនចាប់យកនៅសង្កតធัวនឹងឯងណាសំដីការកម្មយកនឹងមិនទ្រុះសិលមិនបាច់សិលអីក៏ដោយដូចជាប្រកម្មភ្នែករបស់យើងឬក៏តិចជាមកអណ្ដាតកាយចិត្តរូបសម្លេងកិនរស់ផដ្ឋពៈធម្មារម្មណ៍អីហ្នឹងជាបរមត្ថសពគ្រប់ទាំងអស់យកមកធ្វើជារបស់យើងនេះវាអត់បាច់សិលទេហ្នឹងវាអត់ទ្រុះសិលវាអត់បែកភ្លេចសិលអីទេព្រោះអានេះវាជាបរមត្ថធម៌រឿងបាច់សិលទ្រុះសិលទៅតលតែរបស់ហ្នឹងជាបញ្ញត្តិហើយមានម្ចាស់មានអីតាមការសន្មត់ក្នុងលោកហ្នឹងក៏ប៉ុន្តែពិតមែនតែមិនបាច់សិលមិនទ្រុះសិលប៉ុន្តែកុសលនេះមិនមែនជាកុសលថ្នាក់សិលត្រឹមតែដែលជាសិលរបស់ជនធម្មតាឬក៏ថាត្រឹមតែជាថ្នាក់សិលដែលមានបញ្ញត្តិជាអារម្មណ៍នោះឯណាកុសលនេះគឺជាកុសលថ្នាក់សតិប្បដ្ឋានវិបស្សនា
ហើយបើអត់មានកុសលថ្នាក់សតិប្បដ្ឋានវិបស្សនានេះទេអានឹងអត់អាចដើម្បីបានដល់ទិសដៅបរមសុខទេអត់បានទេអត់ដល់ទេហ្នឹងអញ្ចឹងគឺយើងមិនតំអក់នៅត្រឹមតែកុសលថ្នាក់សិលដែលមិនកាន់យកនៅរបស់បញ្ញត្តិសពគ្រប់ក្នុងលោកនេះតែប៉ុណ្្នឹងទេមិនមែនត្រឹមតែសិលនឹងប៉ុណ្្នឹងអញ្ចឹងត្រូវមានកុសលដល់ពងពោះមួយទៀតគឺការមិនកាន់យកនៅអ្វីៗទាំងអស់នេះដែលបញ្ញាឃើញច្បាស់ថាមិនមែនជារបស់យើងនោះគឺវាជារបស់មិនទៀងគឺវាជារបស់ធម្មជាតិធម្មតាដែលមានការកើតឡើងហើយមានការវិនិច្ឆ័យជាម្ចាស់នោះដែលកំណត់ដឹងម្ចាស់ច្បាស់របស់សង្កតៈធម៌គឺការមិនទៀងអញ្ចឹងទៅគឺថាមិនមែនរបស់យើងមិនចាប់យកដែលមិនចាប់យកមិនរវល់នឹងចម្ពាក់តេតិនអីក្នុងដំណើរផ្លូវអាហ្នឹងក៏ត្រូវរូតរះទៅនឹងអាចបានដល់ទិសដៅឆាប់ដោយសារការដែលមិនចាប់យកនៅសភាវៈជាបរមត្ថនឹងតាមដំណើរផ្លូវ